ត្រូវបានតំណែងឆ្លងដែនតាមច្រករបៀងក្រសាំងជ្រុំជាមន្ត្រីពេអឹមធ្វើឲ្យនគរបាលប៉ោះការពារព្រំដែនឈរចាំបើកបារះជូនទាំងយប់ប្រាសាទទឹកស្ដេចប្រាសាទច្រើនជាងគេទឹកស្ដេចខាត់ជាងគេជម្រើសយកតែសម្ដេចលេខ 1 បាយឃ្លីចេញពីមន្ត្រីនគរបាលម្នាក់មិនបញ្ចេញឈ្មោះបានលើកឡើងថារដ្ឋតំណែងជាប្រភេទស្កលសទាំងអស់មានបេខ្មៅសដែលចេញតាមច្រករបៀងក្រសាំងជ្រុំតាមមាត់ប្រឡាយមានអ្នកអមតំណែងទៅប្រទេសវៀតណាមគឺ
ងជ្រុំកិច្ចតាមខ្នងប្រឡាយយ៉ាងពេញបន្ទុកមិនថាតែពេលយប់នោះទេបើតាមការបង្ហាញពីឈ្មោះម្នាក់បានឯដឹងថាគាត់បងលុយតាមការកំណត់របស់មន្ត្រីជំនាញពាក់ព័ន្ធក៏ដូចជាសមាជិកនៅច្រកទៅអាចដឹកជញ្ជូនទំនិញបានចំពោះទំនិញខ្លះគេបង់ពន្ធមិនបង់គាត់មិនដឹងទេតែឃើញទំនិញសមាជិកមន្ត្រីជំនាញគ្រាន់តែចុចពិលមើលហើយមិនបានឈប់ដែរឬក៏ជាការខុបខិតគ្នាក៏មិនដឹងក្នុងនេះដែរនាយកថ្ងៃទី17-18អង្គភាពទូរទស្សន៍ TNM បានចុះយកព័ត៌មានផ្តិតរូបភាពក៏បានឃើញសកម្មភាពការពិតមែនក្នុងការដឹកទំនិញឆ្លងដែនកិច្ចពន្ធចូលប្រទេសវៀតណាមតាមខ្នងប្រឡាយមាត់ត្រាក់ទ័រនិងរ៉ឺម៉កក៏មានការលើកឡើងថាច្រករបៀងនេះមាន3ស្ថាប័នយោធាការពារព្រំដែននគរបាលការពារព្រំដែនមន្ត្រីជំនាញកយចំពោះទំនិញទាំងនោះជាប្រភេទស្ករសរបស់មន្ត្រី PM ស្រុកក៏មានមន្ត្រីនគរបាលចាំបើកបារះជូនផងដែរជុំវិញករណីទំនិញឆ្លងដែននេះតើមានផលប៉ះពាល់ដល់ចំណូលថវិកាពន្ធអាកររបស់រដ្ឋដែរឬយ៉ាងណាចំពោះព័ត៌មាននេះសង្ឃឹមថាលោកឧត្តមស្នេយតោកឹងខនស្នងការនគរបាលខេត្តស្វាយរៀងនិងឯកឧត្តមម៉ែនវិបុលអភិបាលខេត្តស្វាយរៀងបានពិនិត្យជ្រាបព័ត៌មាននេះផងទៀតរាយការណ៍រស់សាមឿន25ពីខេត្តស្វាយរៀងឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.